ចំណុចទី7ចូលស្រឡាញ់មុខជំនួយរបស់អ្នកឲ្យបានពេញលំប្រឹងនិងប្រើសមត្ថភាពរបស់អ្នកឲ្យអស់យើងធ្វើមុខជំនួយអ្វីយើងរើសប្រភេទមុខជំនួយអ្វីយើងត្រូវស្រឡាញ់យើងត្រូវផ្ដោតទៅលើមុខជំនួយនឹងបើយើងមិនស្រឡាញ់ការងារមុខជំនួយដែលយើងកំពុងធ្វើនោះទេយើងប្រកាសជាអត់មានអារម្មណ៍អត់មានអារម្មណ៍ផ្ដោតអត់មានអារម្មណ៍ធ្វើវាដិតដល់អញ្ចឹងការងារឬក៏មុខជំនួយនឹងក៏អត់ជោគជ័យដែរអញ្ចឹងយើងត្រូវដាក់សញ្ញាសួរតើយើងស្រឡាញ់មុខជំនួយមុខរបរដែលយើងកំពុងធ្វើនោះទេបើយើងមិនស្រឡាញ់ទេយើងត្រូវដូរមុខរបរថ្មីណាដែលយើងស្រឡាញ់ហើយផ្ដោតធ្វើវាអ្វីអ្វីនៅក្នុងលោកនឹងត្រូវការស្រឡាញ់ទើបយើងផ្ដោតយកចិត្តទុកដាក់ទៅធ្វើវាពេញលំអញ្ចឹងត្រូវតែស្រឡាញ់នៅអ្វីដែលយើងត្រូវរើសយកមកដាក់ប្រចាំជីវិតរបស់យើងជាការងារក្តីជាមុខជំនួយក្តីយើងស្រឡាញ់អីយើងធ្វើនឹងកាលណាយើងស្រឡាញ់យើងនឹងប្រឹងយើងនឹងប្រើសមត្ថភាពរបស់យើងអស់កាលណាប្រើអស់ត្រូវតែជោគជ័យជាឧទាហរណ៍ដូចមួយបរិយម្នាក់គាត់កំពុងនិយាយទូរស័ព្ទបណ្ដាលគាត់រុញរទេះកូនរបស់គាត់បណ្ដាលដោយសារគាត់លវលនិយាយទូរស័ព្ទពេកអញ្ចឹងគាត់ក៏ភ្លេចគាត់ដាក់រទេះកូនរបស់គាត់នឹងនៅមកកន្លែងហើយគាត់ដើរនិយាយទូរស័ព្ទចុះឡើងចុះឡើងនៅជិតរទេះកូនរបស់គាត់នឹងហើយចៃដន្យនេះនៅពេលហ្នឹងក៏មានរថយន្តសម្ដោងរទេះមួយឡើងទួលនៅជិតទីនោះដែរហើយក៏ដាច់ខ្សែសម្ដោងដែលធ្វើឲ្យរទេះធំមួយហ្នឹងរអិលសម្ដៅទៅរកទីទៀតគឺសម្ដៅទៅរករទេះកូនតូចរបស់គាត់ពេលហ្នឹងបរោះនឹងគាត់ឃើញភ្លាមគាត់ទុកទូរស័ព្ទចោលគាត់រត់ទៅប្រឹងទប់រទេះហ្នឹងមិនអោយរអិលធ្លាក់សង្កត់ទៅលើកូនរបស់គាត់បើតាមមាត្រកម្លាំងរបស់គាត់មិនសមណាអាចទប់រទេះហ្នឹងបានសោះតែគាត់ទប់គាត់ជ្រែងជើងគាត់ទប់គាត់រុញផងគាត់យកស្មារបស់គាត់ពិតផងគាត់ប្រឹងឡើងអស់តសៃទៅសងមកគាត់គាត់ប្រឹងទប់ធ្វើម៉េចទប់ឲ្យឈ្នះកុំឲ្យរទេះហ្នឹងរអិលសង្កត់កូនយទីស្រឡាញ់របស់គាត់ស្លាប់ហើយក្នុងចិត្តរបស់គាត់ថាបើគាត់ទប់មិនឈ្នះទេកូនប្រុសរបស់គាត់នឹងស្លាប់ហើយអញ្ចឹងគាត់មិនអាចឲ្យកូនជាទីស្រឡាញ់របស់គាត់នឹងស្លាប់នៅក្រៅប្រទេសនឹងបានទេគាត់ត្រូវតែប្រឹងទប់ឲ្យតទៅឈ្នះដោយទឹកចិត្តដោយអំណាចកម្លាំងចិត្តទឹកចិត្តស្រឡាញ់រវាងឪពុកទៅកូនជាទីស្រឡាញ់របស់គាត់គាត់សុខចិត្តដូរជីវិតបើសិនជាគាត់ទប់មិនឈ្នះគាត់សុខចិត្តស្លាប់មុនកូនរបស់គាត់គាត់យកជីវិតទៅបដូរគាត់យកជីវិតរបស់គាត់ទៅលះបង់អញ្ចឹងគាត់ប្រឹងគាត់ប្រឹងទាំងកម្លាំងកាយទាំងកម្លាំងចិត្តទប់ឲ្យតទៅឈ្នះទប់មួយសន្ទុះក្រោយមកទប់ឡើងញ័រដៃញ័រជើងទាំងអស់បានមានប្រជាជននៅក្នុងតំបន់នោះស្ទុះនាំគ្នាទៅជួយទប់ប្រទេសនឹងទាំងអស់គ្នាហើយនឹងរកឈើរកដុំអិតយកមកកល់កង់ប្រទេសកុំឲ្យរអិលបន្តទៀតហើយអ្នកខ្លះក៏បានជួយរុញរទេះកូនរបស់គាត់ទៅរកទីកន្លែងដែលមានសុវត្ថិភាពគ្រាន់តែមានជំនួយមកដល់ដល់អំណាចប្រឹងខ្លាំងពេកបរោះនោះទុំដៃទុំជើងសឹងតែសម្លាប់តែត្រូវបានប្រជាជននៅក្នុងតំបន់នោះជួយសង្គ្រោះពីព្រោះគាត់ប្រឹងអស់ដៃអស់ជើងម្ដងប្រឹងអស់ពីកម្លាំងកាយកម្លាំងចិត្តតែម្ដងដើម្បីបដូរជីវិតជួយកូនតូចរបស់គាត់កុំឲ្យរទេះរអិលសង្កត់កូនតូចរបស់គាត់ដោយសារអីដោយសារទឹកចិត្តដែលគាត់ស្រឡាញ់កូនរបស់គាត់ខ្លាំងណាស់បានគាត់ហ៊ានបដូរទាំងជីវិតគាត់ប្រឹងអស់ពីកម្លាំងកាយកម្លាំងចិត្តសម្រាប់ទប់មិនឲ្យរទេះនឹងរអិលចុះមករឿងនេះសបញ្ជាក់ឲ្យឃើញថានៅពេលដែលយើងស្រឡាញ់អ្វីមួយយើងនឹងប្រឹងអស់ពីសមត្ថភាពប្រឹងអស់ពីកម្លាំងកាយកម្លាំងចិត្តនៅក្នុងមុខជំនួយនៅក្នុងការងាររស់ស៊ីដូចគ្នាអញ្ចឹងបើយើងស្រឡាញ់ដូចបរោះនឹងស្រឡាញ់កូនអញ្ចឹងប្រឹងអស់ពីសមត្ថភាពពីកម្លាំងកាយកម្លាំងចិត្តសម្រាប់ទប់ជាមួយនឹងឧបសគ្គបញ្ហានិងសម្ពាធយើងនឹងឈ្នះគ្រប់ឧបសគ្គគ្រប់បញ្ហាគ្រប់សម្ពាធទាំងអស់